នេះបងប្អូនបងប្អូនដែលមានបំណងចង់ទៅលេងនៅខេត្តកពតហើយរកកន្លែងស្នាក់នៅដែលជាលក្ខណៈគ្រួសារដែលមានសមាជិកច្រើនច្រើនណាបងប្អូនបងប្អូនអាចទៅជួលនៅកន្លែងរបស់គាត់បានគឺនៅកណ្ដាលក្រុងកពតហ្មងហើយមាន2ផ្ទះបងប្អូនមាន2ផ្ទះមានគ្រែ4ហើយមានទីធ្លាធំទូលាយសម្រាប់ចតឡានសម្រាប់បង្កើតកម្មវិធីអីមួយគឺអែមណាស់បងប្អូនគឺអែមណាស់យើងចំណាយលុយតិចចំពោះតម្លៃរបស់ខាងគាត់ហ្នឹងតែ120ឯងបងប្អូនមួយយប់120យើងដាក់សមាជិកបានគ្នាច្រើនណាព្រោះទីតាំងរបស់គាត់ហ្នឹងគឺធំទូលាយបងប្អូនទីតាំងរបស់គាត់ធំទូលាយអញ្ចឹងព័ត៌មានបន្ថែមបងប្អូនអាចតាក់ទងទៅខាង page របស់គាត់ហើយនិង Telegram របស់គាត់បានចាំខ្ញុំដាក់នៅក្នុងវីដេអូនេះខ្ញុំមើលទៅឃើញតំណងហ៎បងប្អូន120យើងទៅ4ដល់20នាក់ក៏បានដែរយើងមានកន្លែងជួបជុំមានកម្មវិធីអីមកអែមហ្មងបងប្អូនមកអែមហ្មងហើយបើសិនជាបងប្អូនចង់បានផ្ទះជាលក្ខណៈផ្ទះចល័តបងប្អូនអាចតាក់ទងមកខាងផ្ទះចល័តស្រុកសេងថោយើងខ្ញុំបានគឺខាងផ្ទះចល័តស្រុកសេងថោយើងខ្ញុំគឺប្រើប្រភេទឈើលេខ1ទាំងអស់បងប្អូនគឺប្រើគ្រឿងរនុកអនងផ្ទួងផ្លានប្រកងដែរណៃប្រើសឡៅក្តារក្រានជាងពីណាមប្រើសក្រមបាទអរគុណ។